vàជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំវិជ្ជាបណ្ឌិតម៉ៅវណ្ណៈសូមធ្វើការចែករំលែកចំណេះដឹងទាក់ទងទៅនឹងសុខភាពបុរសសុខភាពផ្លូវភេទបុរសទាក់ទងទៅនឹងចំណុចមួយដែលលើកឡើងអំពីថាតើបញ្ហាចំពោះបុរសតើអាការៈរោគសញ្ញាណាដែលដឹងថាជាជំងឺស្វាយឬក៏ជាជំងឺប្រមេះបាទយើងចង់ដឹងថាតើពីហ្នឹងវាធ្វើម៉េចបានបងប្អូនបរិសទឹកអាចសម្គាល់ដឹងបានបាទចំពោះបងប្អូនបរិសភាគច្រើនគាត់មានការយល់ច្រឡំរវាងជំងឺស្វាយហើយនិងជំងឺប្រមេះបាទប៉ុន្តែនៅក្នុងវិស័យសុខាភិបាលខាងវិទ្យាសាស្ត្រគឺគេបែងចែកច្បាស់រវាងជំងឺស្វាយហើយនិងជំងឺប្រមេះតាមរយៈរោគសញ្ញាដាច់ពីគ្នាបាទគឺយើងត្រូវដឹងថាតើវាស្ដែងចេញយ៉ាងម៉េចទើបសម្គាល់ថាជាជំងឺស្វាយបាទចំពោះរោគសញ្ញាជំងឺស្វាយបាទចំពោះរោគសញ្ញាជំងឺស្វាយភាគច្រើនគឺស្ដែងចេញជាដំបៅបាទចេញជាដំបៅនៅលើបដាភេទហើយដំបៅហ្នឹងកន្លែងហ្នឹងគឺអត់មានការឈឺចាប់ទេហើយស្អាតអត់មានខ្ទុះអត់មានអីទេហើយកូនកដោនៅកលៀនក៏អត់ឈឺដែរបាទហើយប៉ុន្តែចំពោះជំងឺស្វាយនេះគឺអត់មានហូរខ្ទុះតាមបង្ហូរនោមទេហើយជំងឺស្វាយនេះគឺខាងគ្រូពេទ្យគេអាចដឹងបានតាមរយៈយកឈាមជួសឈាមអ្នកជំងឺហ្នឹងទៅពិនិត្យនៅមន្ទីរពិសោធន៍ទើបអាចដឹងបានបាទចំណែកឯរោគសញ្ញាចំពោះមេរោគប្រមេះទឹកបាយវិញគឺស្ដែងចេញតាមរយៈការហូរខ្ទុះតាមបង្ហូរនោមនេះវិញបាទតាមបង្ហូរនោមហើយមាននោមកាហាយនោមផ្សាអញ្ចឹងទៅបាទប៉ុន្តែអត់លេចចេញជាដំបៅទេបាទហើយចំណែកឯខាងគ្រូពេទ្យអាចដឹងថាជំងឺនឹងបានតាមរយៈគាយកខ្ទុះត្រែងហ្នឹងគាឬក៏បៀកខ្ទុះនឹងទៅហ្នឹងយកទៅពិនិត្យនៅមន្ទីរពិសោធន៍ពិនិត្យនៅមីក្រូទស្សន៍បាទពិនិត្យនៅមីក្រូទស្សន៍ទៅទើបអាចដឹងមេរោគនៃជំងឺប្រមេះទឹកបាយនឹងពិតប្រាកដបាទអញ្ចឹងយើងអាចបែងចែកការដាច់ពីគ្នារវាងជំងឺស្វាយហើយនិងជំងឺប្រមេះបានតាមរយៈរោគសញ្ញាទាំងពីរនេះយើងអាចធ្វើការបែងចែកដាច់ពីគ្នាបានបាទនៅក្នុងហ្នឹងបាទ